สุดเลยเนี่ยออกนี่ខ្ញុំនីសា ยมรัตนา you can call me Ron ខ្ញុំបច្រន you can call me Jet ចាតសួរបងនេះអត់មានអីនិយាយទៀតទេអត់អូខេនិយាយទៅដែលហៅពីអ្នកគាត់មកដោយសារតែគាត់ដែលហៅទៅដូចយើងហ្នឹងដូចចឹងយល់អត់មែនទេមិត្តភក្តិខ្ញុំគាត់មាន experience ច្រើនខ្ញុំអត់ដែលមានទេអញ្ចឹងខ្ញុំថ្ងៃហ្នឹងខ្ញុំស្ម័គ្រចិត្តសួរគេแบบនៅសំណួរដែលแบบថាខ្ញុំអត់ដែលដឹងទេខ្ញុំចង់ដឹងថាពួកគាត់មាន experience បែបខ្លះវាថាចាធម្មតាសិតតែមានអីច្រើនអីហើយអូខេចុះវាច្រើនពេលដែលតាក់ទងគ្នាចឹងទៅពេលដែលបើថាយើងនិយាយគ្នាមួយថ្ងៃឬក៏ឆាតមួយគ្នាមួយថ្ងៃមិនយើងសម្រាប់ចិត្តថាចេញក្រៅណាត់ជួបគ្នាដែតអីចឹងណាឬក៏យើងមើលថាម្នាក់ហ្នឹងមិនបាច់យើងហ៊ានចេញដែតមួយគេចឹងណាអានេះបើសម្រាប់ឯងហ្មងមុននឹងយើងចេញដែតមួយគេយើងនិយាយគ្នាសិនយល់អត់ប្រហែលជាគាត់ថាប្រហែលជា 3-4 ខែដែរទ្រាំតែចេញ 3-4 ខែយ៉ានិយាយគ្នាលក្ខណៈថានិយាយគ្នាតយើងដឹងថាគេចិត្តអីគេចង់គេមនុស្សមិនចឹងគេមនុស្សមិនអីចឹងអាហ្នឹងថាចេះហ៊ានចេញទៅគេសម្រាប់ខ្ញុំវិញវាខុសគ្នាពីការមនុស្សប្រុសហើយមនុស្សស្រីដែតគ្នាពួកខ្ញុំឲ្យតែពេលជួបគ្នាអត់ទេគេប្រាប់ពីតែចែជួបគ្នាសិនបានអាចតាក់ទងគ្នាបានអាហ្នឹងមួយចំនួនទេតែមួយចំនួនទៀតវាខុសគ្នាហ្មងណាស្គាល់ថ្ងៃហ្នឹងជួបស្អែកចាស្គាល់ថ្ងៃហ្នឹងគឺជួបស្អែកហ្មងបែបហ្នឹងណាលឿនតែខុសគ្នាអត់បើធំផ្សេងអត់ដឹងទេប៉ុន្តែបើខ្ញុំមានអារម្មណ៍ថាវារៀងលឿនពេកយល់អត់ជួយធម្មតាយើងនិយាយគ្នាយប់ហ្នឹងឯងឡើងជួបគ្នាមកយើងដឹងតែសង្ឃថាខ្ញុំឆ្លាញ់គ្នាយូរហើយតើមួយឆ្នាំកន្លះបានជួបគ្នាអាហ្នឹងសង្សារណ៎តែបើថាអ្នកនិយាយលេងអីវាច្រើនឆាប់ជួបគ្នាហើយពេលទៅជួបគេចឹងភ័យអត់បើសម្រាប់អញវិញមានអារម្មណ៍ថាអត់ភ័យទេធម្មតាព្រោះអីយើងបានឆាតជាមួយគាត់ហើយបើនេះមួយខែអីគាត់ថាបាននិយាយមួយគ្នាច្រើនទៅដូចថាយើងដឹងថាម្នាក់ហ្នឹងមិនខ្លះចឹងណាយើងរៀងដូចថាធៀបខ្លួនថាទៅជួបម្នាក់ហ្នឹងដឹងម្នាក់ហ្នឹងចឹងហ្មងវាតែនេះលឿនចឹងមកចាំពេលទៅជួបគេមកចឹងដែលរបៀបខកចិត្តអីមកទៀតពាក់កណ្ដាលផ្លូវអីអត់ទេអត់មកតែពាក់កណ្ដាលផ្លូវមានអារម្មណ៍ថាទៅមានអារម្មណ៍ថាគាត់អត់ផ្ដល់តម្លៃយើងយល់អត់គាត់គិតទៅតាមអារម្មណ៍របស់គាត់ក៏អត់គិតអារម្មណ៍យើងវាមិនមែនវាខុសគ្នាពីមនុស្សស្រីដាច់វាបែបហ្នឹងព្រោះពេលនិយាយគ្នាផ្សេងជួបគ្នាផ្សេងហ៎យ៉ាក្នុងឆាតផ្សេងជួបក្រៅផ្សេងឆាត gentleman ទៅពេលក្រៅហ្មងយល់អត់ចុះពេលហែងពេលជួបគ្នាមិនដែរសម្រាប់ឯងហ្មងលក្ខណៈថាធម្មតាបើថាទៅដល់movie ទៅអត់យ៉ាច្រើនអញទៅdate ភាគច្រើនគឺទៅ movie ដែរទៅគេថាទៅ first date ហ្មងទៅញ៉ាំអីហ្មងអត់ទៅទេតែធ្លាប់មានម្នាក់ដែលចេញទៅ date ទៅញ៉ាំអីមុនគេពេលហ្នឹងអត់ដឹងមិនដែរតែពេលហ្នឹងគេនាំទៅញ៉ាំអីទៅក៏ទៅញ៉ាំឲ្យគេចឹងណាតែភាគច្រើនដែលអញទៅ date មកភាគច្រើនទៅ movie ភាគច្រើនគឺទៅ movie ឡើយអញសុំកាត់តិចសម្រាប់ស្រីឯប្រុសគេទៅ movie វាយើងធម្មតាត្រូវអត់មិនរ៉ែសម្រាប់គូស្នេហ៍ BL ខ្ញុំនិយាយធំហ្មងអត់ចង់ទៅកន្លែងងឹតទេនិយាយឲ្យធំនិយាយឲ្យសេនហ្មងខ្ញុំនិយាយមែនណាព្រោះដោយសារតែBL ផ្សេងខ្ញុំអត់ដឹងថាគេដូចគ្នាខ្ញុំដែលខ្ញុំធ្លាប់ជួបពួកម៉ែខ្ញុំវាផ្ដល់ experience ឲ្យខ្ញុំមកនិយាយប៉ុន្តែឲ្យតែពេល BL បែបលក្ខណៈទៅគឺមនុស្សប្រុសគឺនិយាយមួយម៉ាត់ទៅចែកគឺ top ហ្នឹងណាឲ្យចង់ទៅកន្លែងស្ងាត់ទេ and then me អត់ចង់ហ្មងនិយាយមែនបើសម្រាប់ឯងហ្មងអត់ទៅកន្លែងភ្លឺវិញតែគេថាបើទៅកន្លែងហាងកាហ្វេឬក៏ទៅអង្គុយនិយាយទៅមុខគ្នា first day អាណាទៅអង្គុយនិយាយគ្នាវាថាវារៀងឆ្កងហើយចេះតែដោយសារតែទៅកន្លែងទៅ movie អញ្ចឹងទៅតែបើថាគេនេះអីអត់ទេអត់ដូចលក្ខណៈថាគូ BL អត់ដូចទេចឹងបានវាមានអារម្មណ៍ថាវាចង់ឲ្យគេគិតមកលើយើងដូចជាមនុស្សស្រីដែរព្រោះអីយើងគឺជាបឋមហើយយើងជាមនុស្សស្រីហើយត្រូវអត់ហើយពួកឯងក៏ដឹងហើយពួកឯងធ្លាប់ខ្លួននៅផងហ្នឹងចឹងគឺចង់ឲ្យផ្ដល់តម្លៃចឹងមិនរបៀបកាត់ភាគច្រើនរបៀបពេលដែលនិយាយមិញក៏និយាយហើយដែរត្រូវពេលភាគច្រើនពេលដែលនិយាយហើយនឹងពេលដែលជួបក្រៅខុសគ្នាខ្លាំងអត់ពេលនិយាយគ្នាខុសគ្នាខ្លាំងនៅក្រៅនិយាយរឿងផ្សេងនៅក្នុងនិយាយរឿងផ្សេងបែបនៅក្នុងឧទាហរណ៍ថា
គាត់ចង់តាក់ទងយើងគាត់និយាយថាឥឡូវជួបគ្នាសិនអីចឹងណាតែទៅពេលជួបវាខុសអ្វីពីដែលគាត់និយាយហ្នឹង ខុសមិន ខុសបែបលក្ខណៈថា ទៅទៀតហើយទៅនិយាយvớiយើងแบบ gentleman និយាយvớiយើងแบบអូនចេះអូនចុះអញ្ចឹងណាដល់ពេលជួបក្រៅវាមិនអញ្ចឹងទេយល់អត់ ជួបក្រៅបែប គេអៀនមួយយើងក៏មិន no គេអៀនគេគិតអីផ្សេង แบบ take care vớiយើងអត់ no take care របៀបនិយាយថា first date វាអាចនឹង take care យល់អត់គេអត់ទាន់បាន គេច្រើន take care với ខ្លះពេល BL ទៅណា ពេល BL ទៅដល់គេចាប់ដើមសួរថាម្នៃចង់ញ៉ាំអីទៅណាទៀតអត់ចេញពីហ្នឹងទៅណាទៀតអត់អីចឹងណាយើងនិយាយកម្រងនៅក្នុងឆាតហើយប៉ុន្តែរបៀបគាត់មានគោលកំណត់មួយទៀតបែបចឹង ចឹងពេលភាគច្រើនពេលចេញក្រៅមួយគ្នាទៅយើងសុទ្ធតែនិយាយកម្រងមួយគ្នាមុនថាទៅណាចឹង ភាគច្រើនគឺនិយាយហើយបើអត់ទៅក៏តែគ្នាមិនទៅណា គេក៏លុយទៅធំធំ តែអញចង់សួរឯងវិញថាចំពោះមនុស្សស្រីមនុស្សផងពេល date គ្នាហើយនិយាយគ្នាហើយថាឥឡូវចេញពីមើលកុនយើងទៅញ៉ាំអីចឹងដែរគេមានសួរថាទៅណាទៀតអត់តែអញ្ចឹងអត់ ភាគច្រើនទៅហៅថាពេលឯងទៅមើលកូនហើយពេលបន្ទាប់ពីមើលកូនហើយភាគច្រើនប្រកាសជាសួរឯងវាមិនដែរចេញមកយើងចេញទៅផ្ទះហ្មងឯងអត់ទេអញ្ចឹងពេលចេញមកគេសួរថាclear អត់ឬក៏អីអត់ទៅញ៉ាំអីមួយគ្នាអីចឹងណាតែបើសិនជាអត់ទេក៏ទៅផ្ទះរៀងខ្លួនតែប៉ុណ្ណឹងឯងអត់មានសួរអីញ៉ៃច្រើនហើយក៏អត់មាននេះដែរ តែខុសពីឯងមានអារម្មណ៍ថាយើងនិយាយគ្នាហើយយើងធ្វើហើយអស់ហើយវាមានអារម្មណ៍ថាគាត់នៅមានអាកូនកំណត់មួយចង់ទៅណាមួយមកកន្លែងទៀតយល់អត់បែបហ្នឹងណាយល់អត់ចឹងបានឯងចង់ដឹងថាមនុស្សស្រីហើយមនុស្សប្រុស date គ្នាមិនមនុស្សប្រុសហើយនឹងមនុស្សប្រុស date គ្នាមិនអាចនឹងថាគេមើលយើងដែរគេមើលថាយើងនឹងមើលទៅដូចងាយមួយគេអត់ទេបើសិនជាងាយគិតថាប្រហែលជាអាចនឹងអញ្ចឹងដូចគ្នាតែយើងវាថាយើងអត់បានគិតទៅហ្នឹង តបមិន អាហ្នឹងវាបែបលក្ខណៈlike បែបលក្ខណៈថា ដល់លេខតឬក៏មិន វាមិនទេ I think ថាយើងខ្ញុំមានពួកម៉ាក់ BL ច្រើន and then វាប្រាប់អញ្ចឹងណាវាថាបើសិនយើងទៅ date បើយើងព្រមចេញមួយម្នាក់ហ្នឹងម្នាក់ top ហ្នឹងដឹងថាយើងអូខេមួយគាត់ហើយអញ្ចឹងអ្នកនរគ្នាគាត់ដឹងថាអូខេអីត្រូវអត់ អញ្ចឹងដល់ពេលចេញក្រៅគឺគេគិតយើងចាំមក ពេលមានន័យថាពេលចេញទៅ date មួយគ្នាមានន័យថាគេយើងអូខេមួយគេអញ្ចឹងមែន អូខេព្រមដើរក្រុមចេញពីបន្ទប់ទៅជួបគេអញ្ចឹងណាបន្ទាប់មកទៀតដូចឯងលើកវិញថាមូលហេតុអីដោយសារតែគាត់មានគោលកំណត់មួយថាអស់បើធំមនុស្សផងអត់មានខាបងអីយល់អត់អញ្ចឹងបើសិនជាចេញទៅហើយយើងព្រមដេកមួយគាត់យល់អត់ ប៉ុន្តែសម្រាប់ top ភាគច្រើនគិតចឹងតែសម្រាប់ top ភាគច្រើនគេមិនគិតចឹងទេថាយើងចេញគ្នាជួបគ្នាក្រៅក៏តែតាម someone ទេ some people ទេ top ហ្នឹងមិនទាំងអស់ទេប៉ុន្តែនេះគេអ្នកឲ្យ experience ឯងដែរ តែភាគច្រើនវាថាយើងថាភាគច្រើនចឹងតែសម្រាប់យើងចេញក្រៅយើងមិនគិតរឿងហ្នឹងទេហើយយើងគ្រាន់តែចង់ស្គាល់តម្លៃឲ្យគាត់ចង់ស្គាល់គ្នាចង់ដឹងថាម្នាក់នោះនៅក្រៅមិនដែរថាគាត់នឹងមិនដែរច្រឹកមិនដែរ gentleman ដល់តម្លៃឲ្យដូចដៃគឺមនុស្សប្រុសនិងមនុស្សស្រីអត់ជួបខ្លះពេលថាយើងនិយាយគ្នាយើងមានអារម្មណ៍ត្រូវគ្នាទៅមានអារម្មណ៍អូម្នាក់ហ្នឹង soulmate យើងហើយយើងអូនិយាយត្រូវគ្នាតែពេលជួបក្រៅវាផ្សេងយល់អើយបែបហ្នឹង not what I expect ពេលចូល first date គេ pay ទៅ yeah definitely តែអានេះគាត់ថាមួយនេះដូចគ្នាទៅតែ BG តែ BL វាច្រើនត្រូវតែ top pay យើងហី top ត្រូវតែ pay ព្រោះយើងជាមនុស្សស្រីបែបហ្នឹង មិន pay បែបគ្នា ក៏វាមិនសង្កត់ខ្លួនទេគ្រាន់តែអាហ្នឹងអាចនិយាយថាពេលដែលយើងមើលចិត្តគ្នាដែរចឹងហ្នឹងមិនមួយយើងដែរចឹងចិត្តបែបមួយយើងអត់ចឹងណាហើយយើងនិយាយពេលកំឡុងពេលដែលអស់ហើយហត់ថាគេកាប់កិរិយាមួយយើងចឹងទៅចឹងដល់ពេលដែលយើងដែលគ្នាហើយពេលមកវិញនិយាយមួយគ្នាមិនតនិយាយធម្មតាតឬក៏របៀប សូមអាណិតសូមឲ្យយើង for most my experience ហ្មងណាអានេះសម្រាប់ឯងហ្មងពេលខ្លះយើងអត់ត្រូវគេអត់ត្រូវថែបយើងគេត្រូវថែបយើងប៉ុន្តែ I still take him នៅតែ take ធម្មតាប៉ុន្តែគ្រាន់ថាអត់ចង់ឲ្យគេមានអារម្មណ៍ថាយើង ignore គេអញ្ចឹងទៅនៅតែ take ធម្មតាប៉ុន្តែយើងវាថាយើង he not my type แบบให้យើងធៀបផ្លូវក្រោយហើយយើងនេះអញ្ចឹងណាហើយតើប៉ុន្តែយើងអត់ធានវាថាបើអ្នកខ្លះវិញមកពីដែលឲ្យគេប្លុកចោលហ្មងអាហ្នឹងភាគច្រើនប៉ុន្តែខ្ញុំអត់ខ្ញុំនិយាយថាអត់ចង់ឲ្យគេមានអារម្មណ៍ថាវានេះពេលយើងពេលអញ្ចឹងយើងនៅ still take him ប៉ុន្តែគ្រាន់តែយើងរៀង ignore គេអញ្ចឹងណាពីមួយថ្ងៃអីខ្ញុំបានខ្លាចតែគេដឹងខ្លួនអញ្ចឹងណា for me BL បើសិនជាចានិយាយថាមកម៉ាត់ទេចាបើសិនជាយើងថែបរបស់គេមកវិញគេនឹង take care យើងដូច
ពេលយើងជួបគេដំបូងប៉ុន្តែបើសិនជាយើងមិនថែបរបស់គេគេអត់ខ្វល់ទេហើយមួយទៀតបើបច្ចៈកន្លែងនេះគឺជាចំណុចដ៏សាបហើយបើសិនជាយើងព្រមមួយគេរបៀបថាព្រមតែដេកមួយគេខ្ញុំនិយាយតែប៉ុណ្្នឹងឯង BL គឺបែបហ្នឹងជួបលឿនបានដេកលឿនបែបហ្នឹងណាហើយបើសិនជាព្រមហើយគឺ after that ប្លុកគ្រប់ទាំងអស់តាក់តងឡើងបានហ្មងហើយកុំគិតថាអូគេចេញលុយឲ្យយើងមើលកូនញ៉ាំអីដើរលេងទិញអាវ៉ាន់តិចតួចអីរបៀបរបស់អនុស្សាវរីយ៍អីគិតថាគេស្រឡាញ់យើងគេល្អមួយយើង no គិតខុសហើយត្រូវអត់គេល្អមួយគ្រប់បែបមនុស្សគ្រប់គ្នាទេនិយាយបែបហ្នឹងពួកនេះវាមិនមែននិយាយរបៀបមាន script ទុកមកទេពួកអីពួកខ្ញុំគឺនិយាយតាមអារម្មណ៍បែបហ្នឹងជួបផ្ទាល់ចេះតែពាក្យសម្ដីដែលខ្ញុំនិយាយទាំងអស់មិនមែន experience ទាំងអស់ទេវាបែបហ្នឹងហើយក៏មិនមែនមនុស្សទាំងអស់វាសិតតែអញ្ចឹងតាមអីដែលយើងជួបចឹងណាភាគច្រើនប៉ុន្តែខ្ញុំចង់បានតែមួយឯងបើសិនជាស្រឡាញ់ផ្ដល់តម្លៃឲ្យពួកខ្ញុំពួក BL បាក់ថំហ្នឹងដូចមនុស្សស្រីដូចគ្នាបែបហ្នឹងផ្ដល់ឲ្យមនុស្សស្រីបែបម៉េចតែរបៀបហាត់ពេលមើលបែបហ្នឹងដូចគ្នាពេលមកវិញហ្នឹងទៅនៅតែនិយាយvớiគ្នាធម្មតាthôi àភាគច្រើន BL ពេលបើហាត់ពេលយើងត្រឡប់មកពី date វិញវាឆាតមួយគ្នាកូតណាឬក៏អីធម្មតាឬក៏មិនវាគាត់ date គ្នាហើយអត់ទេយើងអត់ត្រូវមួយម្នាក់ហ្នឹងឬក៏មិនប្រឡប់គ្នាចោលហ្មងឬក៏មិនមួយនេះវាថាយ៉ាងហោចក៏យើងនឹងនិយាយគ្នាតិចតួចចឹងរហូតដល់យើងចាប់ដើមមានអារម្មណ៍ដូចគេនេះយើងឯងចឹងដើរចេញមកនិយាយចាអាហ្នឹងឯងក៏មានដែរតែសម្រាប់អារម្មណ៍បាក់ថំវាដឹងតែជួបទៅម្នាក់ហ្នឹងយើងចាប់អារម្មណ៍គេក្នុងឆាតហើយយើងបាន date មួយគេទៀតយល់អត់អញ្ចឹងយើងមកពី date វិញទោះគេយើងអត់បានពេញម្ដងគេទាំងអស់តែយើងនៅមានអារម្មណ៍ថាចង់ឆាតមួយគេនៅចង់ជួបគេម្ដងទៀតដែរប៉ុន្តែសម្រាប់ថប់គឺអត់ទេយល់អត់ជួបម្នាក់ហ្នឹងអត់បានហើយហៅម្នាក់ផ្សេងទៀតបើម្នាក់ផ្សេងបានហើយងាយគេយកម្នាក់ហ្នឹងហើយយល់អត់វាបែបអញ្ចឹងចាំមិនជួបមួយយើងហើយនៅមួយយើងអត់បានហើយគឺលែងនិយាយរកគ្នាចាវាបែបហ្នឹងជួបបើយើងដើរជួបគ្នាលើក្រោយទៀតធ្វើមុខបែបម៉េចហែងគិតមើលទៅពេលច្រើនគេសង្កេតយើងមកចាត់ពេលយើងទៅជួបគេចឹងទៅគេសង្កេតថាមើលទៅយើងងាយអត់អីអត់ចឹងអត់ហែងព្រោះឯងហ្មងអត់ពេលច្រើនក៏ទៅដែលគឺអត់សុំនិយាយគ្នាហ្មងផងយល់ថាពេលទៅក៏គេអត់មានសម្លឹកមើលលើក្រោយដែរគ្រាន់គេនិយាយធម្មតាលក្ខណៈទីហោថាតើមើលកូនអញ្ចឹងគេសួរថាចឹងនិយាយទៅវាល្អមើលល្អមើលអត់ទេចឹងទៅអត់មានអីច្រើនទេសម្រាប់ខ្ញុំត្រូវគេមកចរិតយើងមកចាត់ចរិតព្រោះអីយើងមុនវាខុសពីខ្ញុំណាខ្ញុំមុននឹង date អីវិញឬក៏ពុកម៉ែខ្ញុំវិញខ្ញុំប្រាប់ថាខ្ញុំចរិតខ្ញុំចេះខ្ញុំអត់ចូលចិត្តចេះទេយើងប្រាប់គេមុនណា Yeah I tell him ថាចានិយាយគ្នាបាន not about sex ខ្ញុំនិយាយប្រាប់គាត់ចឹងយល់អត់ពីបែបហ្នឹងខ្ញុំអត់ចូលចិត្តទេខ្ញុំនិយាយថងភាគច្រើនអញ្ចឹងយើងជួបគ្នាដំបូងណាទៅនេះអញ្ចឹងតែគាត់ថាអាចនិយាយថាម្នាក់ហ្នឹងបើមករកយើងអញ្ចឹងមិនន័យថាដៃគូគាត់ក្រោយមកក៏ភាគច្រើនអញ្ចឹងដែរមែនអត់ភាគច្រើនដោយថាដៃគូគាត់ក្រោយមកណាត់ជួបគ្នាគឺដឹងតែអញ្ចឹងហ្មងតែមួយយើងវាមិនមែនដូចគ្នាណាហ្នឹងអញ្ចឹងយើងនិយាយទាំងអស់មិនមែនសិតតែជាប័ណ្ណពិសោធន៍ទេត្រូវយើងមានគេ share ឲ្យយើងពួកយើងផងយើងឃើញផងយើងជួបផ្ទាល់ផងមួយចំនួនទូចទេដែលយើងលើកយកមកនិយាយហ្នឹងចុះបើសិនជាសម្រាប់ដៃគូយើងឬថានិយាយស្រួលទៅសង្សារយើងដែលយើងតាក់ទងគ្នាយូរហ្នឹងពីច្រើនអាពេលដែលយើងទៅ first date មួយសង្សារយើងហ្នឹងយើងគិតថាយើងយល់ពីដៃគូយើងបែបណារបៀប first date ហ្នឹងសំខាន់អត់ឬក៏អាចនិយាយថាសង្សារប៉ុន្តែតើបាន first date អត់ទេចាញ់ថាឧទាហរណ៍សង្សារក៏ដោយឬក៏ម្នាក់ហ្នឹងទំតាក់ទងមកមួយថ្ងៃក៏ដោយតែភាគច្រើនពេលដែលចេញទៅ first date ហ្នឹងយើងគិតថាយើងអាចទទួលបានពីម្នាក់ហ្នឹងប៉ុន្មានភាគរយយល់ពីម្នាក់ហ្នឹងបានប៉ុន្មានភាគរយអញ្ចឹងខ្ញុំគិតថា first date សំខាន់អត់បើសម្រាប់ខ្ញុំវិញ BL ខ្ញុំគិតថា first date សំខាន់ព្រោះអីបើសិនជាម្នាក់ហ្នឹងជាសង្សាររបស់ខ្ញុំគាត់ប្រកាសជាផ្ដល់តម្លៃខ្ញុំអីមិនមែនជួបភ្លាមទេប៉ុន្តែសម្រាប់អ្នកដែលខ្ញុំស្រឡាញ់ហ្នឹងមកឆ្នាំកន្លះខ្ញុំបានជួបគ្នាហើយនៅខេត្តផ្សេងគ្នាទៀតបែបហ្នឹង long distance ហ៎តែពេលជួបគ្នាទៅជួបគ្នាលើកដំបូងទៅមិនដែរជួបគ្នាលើកដំបូងមានអារម្មណ៍ថាអុយម្នាក់ល្អអត់ respect ថាគាត់ល្អមឹងរបៀបថាយើងអត់ដែរគាត់ថាអត់ដែរគាត់ថាយើងបានជួបម្នាក់ហ្នឹងយល់អត់ហើយគាត់ព្រមមកដែរយើងបែបហ្នឹងទាំងតែយើងអត់តរៀបចំហើយបែបហ្នឹងតែគាត់ទទួលយកយើងបានទៅឡូវឥឡូវខ្ញុំអត់តហ៊ាននិយាយទេខាត់ចោលពីចោលហើយគាត់តែវាច្រើនរបៀបធម្មតាមនុស្សគេស្រឡាញ់យើងមិនបាច់គេទទួលយកបានទេត្រូវអត់តែបើគេអត់តាន់មែនសួរវិញទេមិនដែរ first date
សំខាន់ណាស់មួយម្នាក់នោះហ៎ ព្រោះយើងយល់ពីម្នាក់នឹងច្រើនទៅវាអាចយល់វាយើងអាចយល់ពីដៃគូតែយើងហ្មងភាគរយភាគច្រើន first date យើងគិតថាអាចយល់បានណាភាគរយ ហើយជា50 50ណា ខ្លាំង វា ដែរ ខុសយើង ធ្វើយើង first date សំខាន់ណាស់ត្រូវអ្នក សំខាន់ហើយចាំបើយើងអត់យើងសង្ស័យគ្នាអត់បាន first date មិនខាងឯងជួបតែ first date គឺធ្វើចំណាក់អីចឹងគេធ្វើ take care អញ្ចឹងតាក់ទងតែទី2ទី3ទី4ទៅផ្សេង វាប្រហែលជាបែបហ្នឹងខ្ញុំក៏គិតថា50ដូចគ្នាព្រោះយើងមើលទៅលើគេ ហើយណា មក មួយមុន ជួបមិនចឹង យើងខ្លាចយើងសង្ស័យយើងឆាក់នឹងគ្នាអស់ចិត្តអស់ចង់ហើយ តែយើងយកគេទៅសង្ស័យហើយយើង មកបានទៅសង្ស័យហើយមកយើងទៅដែរទៀតអញ្ចឹងវាល្មមគ្រប់គ្រាន់តែយើងអាចស្គាល់គេបានទេ តែវាច្រើនយើងគិតថាចេះអាពេលដែលគ្នាហ្នឹងយើងគួរតែធ្វើចរិតស៊ីនទៅហ្មងឬក៏លាក់ខ្លាយខ្លះយើង សម្រាប់ឯងហ្មងស៊ីន ស៊ីនទៅហ្មង អត់មានទេត្រូវលាក់ហ្មង ព្រោះយើងទៅថាបើថាអត់កើតទៅ បើសិនយើង comfort មួយពាក្យច្រើនធម្មតាហ្មងអានេះតាម experience ឯងហ្មងពេលទៅ date បើសិនជាយើងអត់សូវស្គាល់ម្នាក់ហ្នឹងទេរៀង stress up មកទៅរៀងខ្ញងណាតែបើសិនជាទៅ date មួយលក្ខណៈថាយើងស្គាល់យើងលក្ខណៈថាយើងរៀងស្និទ្ធស្នាលយើងរៀង comfort មួយគេអញ្ចឹង stress up ធម្មតានិយាយជាខ្លួនឯងហ្មងប៉ុន្តែបើសិនជាឯងទៅស្គាល់ឬក៏ឯងទៅចេញ date គេលើកទី1ទេថែឧទាហរណ៍ថាទៅស្គាល់បានមួយខែពីរខែទេអាហ្នឹងយើងមានអារម្មណ៍ថាយើងធ្វើខ្លួននេះចេញមកឲ្យគេគិតថាយើងនឹងខ្ញងធ្វើខ្លួនស្អាតយើងចាំទៅប៉ុន្តែបើសិនជាចេះវិញចេះវិញតែបើសិនជាយើងដែលអ្នកលក្ខណៈថាយើងធ្លាប់ស្គាល់ឬក៏យើងមានអារម្មណ៍ថាយើង comfort មួយគេធម្មតាហ្មងអាវយឺតខោធម្មតា យេខុសពីខ្ញុំដូចតែគ្នាវាអត់ទេខុសពីខ្ញុំថងអី មានថាមុខ ខ្ញុំពេល first date ខ្ញុំត្រូវថារបៀបធ្វើម៉េចចង់ដឹងថាអាចរិតស៊ីមយើងនឹងគេទទួលបានអត់បើថាយើងត្រូវខឹងច្រើនអូប្រហែលជាគេឃើញប្រចាំច្រើនប្រហែលជាគេឃើញ សួរថាបែបហ្នឹងតទៅគ្នាកើតអីតាមមកទៀតអូខេ វាបែបហ្នឹងហើយចា ចឹង start ធ្វើបទពិសោធន៍ដូចខ្ញុំអត់មាន experience អីចឹងទៅ first date ធ្វើខ្លួនមក បើសិនជាវិញបើសិនជាមានបញ្ហាផ្លូវចិត្តអីសួរពីអ្នក3អ្នកខ្ញុំបានតែម្នាក់នេះវាអត់ដែលមានបទពិសោធន៍ទេតែទ្រឹស្ដីវាមិនបាញ់និយាយ និយាយទៅមានរឿងអីដែលអ្នកនរគ្នាធ្លាប់ជួបស្រៀងនឹងពួកខ្ញុំឬក៏អីអ្នកនរគ្នា comment មកចែកម្លែកមកឬក៏អ្នកនរគ្នាថាចង់លើករឿងអីយកមកនិយាយអ្នកនរគ្នាមានរឿងអីមួយតែដែរហ៊ាននិយាយអីចឹងអ្នកនរគ្នាអាចប្រាប់ពួកខ្ញុំមកខ្ញុំរីករាយនឹងយកប្រធានបទអ្នកនរគ្នាមកនិយាយមកហើយអីដែលពួកខ្ញុំនិយាយនេះមិនមែនមានន័យថាវាត្រូវ 100% ឬក៏មានន័យថាការដែលចេញក្រៅជួបគ្នាគឺសិតតែមនុស្សបែបហ្នឹងទាំងអស់ហើយតែគ្រាន់ថាវាជាបទពិសោធន៍ដែលយើងជួបអីចឹងចង់ចែកម្លែកហើយយើងចង់លើករឿងហ្នឹងយកមកនិយាយនេះគ្រាន់ជាមតិរបស់ពួកយើងឯងតែមតិរបស់អ្នកនរគ្នាមិនខ្ញុំអត់ដឹងឯងរឿងដែលអ្នកនរគ្នាជួបមិនយើងអត់ដឹងអានេះគ្រាន់តែជារឿងរបស់យើងយកមកនិយាយគ្នាចឹងមិនអ្នកនរគ្នាយល់ឃើញមិនអាហ្នឹងតាមកម្រិតយើងផ្សេងគ្នាចឹងទៅ តែ everyone អាច comment បានថា BL ហើយនិង BG ខុសគ្នាមិនអញ្ចឹង ខុសគ្នាដូចពួកខ្ញុំជួបអញ្ចឹងណាពួកខ្ញុំជួបពីមិនសិតទាំងអស់ឯងសិតតែគេអ្នកឲ្យ experience ដូចគ្នាអញ្ចឹងអានេះជា first video មកពួកខ្ញុំមកអញ្ចឹងវាអត់ល្អទេវាតែមានអីចឹងធ្វើបើយើងអត់នេះហងហើយមួយទៀតយើងមិនយ៉ាងហ្នឹងឥឡូវយើងនិយាយរឿងច្រើនដែរពីអាហ្នឹងឯងត្រូវយើងជិះយល់ច្រើនដែរអញ្ចឹងយើងមកសរុបរឿងហ្នឹងមកយើងគិតថាអារឿងដែលរវាងខុសគ្នារវាងការចេញណាត់ជួបគ្នារវាង BC ឬយើងគិតថាចេះហេតុអីបានការ date រវាង BG ហើយនិង BL ខុសគ្នាវាច្រើនយើងគិតថាបណ្ដាមកពីកត្តាគេខ្លះអញ្ចឹងណាមកពីរឿងអីគេខ្លះមកពីសង្គមមកពីគ្រួសារឬក៏មកពីថាមកពីខ្លួនឯងមកពីមនុស្ស I think so មកពីមនុស្សខ្លះហើយទីហៅថាម្នាក់ហ្នឹងមកធ្លាប់មក date ឯងហើយទៅ date រត់វិញប៉ុន្តែវាអាចខុសគ្នាពេលដែលវាមក date ឯងវាលក្ខណៈថាវា gentleman វានិយាយទៅgreen flag មក green flag ពេលហើយវាទៅ date វាអត់វាឈប់ date ឯងវាទៅ date រត់វិញតើវាអាចខុសគ្នាវាទៅជាដូចវាដូចគាត់មានសិនអញ្ចឹងបែប one night stand យល់လားលក្ខណៈចឹងវិញអញ្ចឹងខ្ញុំគិតថាហ្នឹងវាអាស្រ័យទៅលើមនុស្សខ្ញុំគិតថាមកពីកត្តាមនុស្សច្រើនជាងគេបំផុតខ្លួនឯងវាគិតមកមនុស្សស្អីមនុស្សប្រុសវាខុសគ្នាផែជាអាចនឹងពួកគាត់គិតថាមនុស្សប្រុសវាអាចថាងាយស្រួលគាត់ដែរអញ្ចឹងពួកគាត់ជាមនុស្សប្រុសដូចគ្នាអញ្ចឹងវាមានអីថាខាត់បងហើយណាមួយ
ចាំបាច់ញ៉ៃញ៉ៃច្រើន ជាងមនុស្សស្រីអញ្ចឹងទៅ គាត់ថាបែបលក្ខណៈលួងបន្តិចរបៀបថាជូនញ៉ាំអីរបៀបទិញអីឲ្យបន្តិចតួចអីអញ្ចឹងណាព្រោះអីគាត់គិតមួយទៀតគាត់ថាមនុស្សប្រុសអត់មានអីត្រូវខាតបងជាងមនុស្សស្រីទេហើយមនុស្សស្រីវាពិបាកបើសិនជាទៅរបៀបថាដែតមនុស្សស្រីហើយចង់បានបែបកំណត់គាត់មកដែតមនុស្សប្រុសហ្នឹងគឺអត់អាចទេ ប៉ុន្តែនិយាយចំណុចហ្នឹងអាចនឹងថាតាមមនុស្សចរិតមនុស្សស្រីដែរព្រោះអីមានមនុស្សខ្លះវាមនុស្សស្រីខ្លះវាងាយដែរហើយក៏មានមនុស្សស្រីខ្លះវាแบบថាគេឲ្យតម្លៃខ្លួនឯងដែរអញ្ចឹងអាហ្នឹងអាស្រ័យទៅលើមនុស្សដូចគ្នាសរុបតែមួយទៅគឺតែមនុស្ស កតែខ្លួនឯងខ្លួនឯងបំផុត ហើយក៏មិនបន្ទោសទៅលើមនុស្សផងទាំងអស់ដែរមនុស្សស្រីក៏អញ្ចឹងដែរ វាដល់មកពីយើងដែរយើងធ្វើមិនមកគេមកយើងចាប់ដែរអូខេ អាហ្នឹងគេមើលលើមនុស្សស្រីដែរបើនិយាយទៅក៏មិនគិតថាកាន់ជើងមនុស្សផងហើយក៏មិនយើងតម្លាក់មនុស្សស្រីខ្លួនឯងដែរប៉ុន្តែពេលខ្លះគឺមកពីយើងដែរគេមើលថាចរិតយើងមិនអាហ្នឹងគេអេកមកយើងអញ្ចឹងហើយគេ treat យើងអញ្ចឹងដែរ ហ្នឹងហើយមួយទៀតមិនមែនខ្ញុំនិយាយឲ្យល្អបាក់ថំទាំងអស់ល្អឯង no បាក់ថំទាំងអស់ក៏វាមិនមែនល្អដូចអ្វីដែលខ្ញុំបានចៃនេះដែរបាក់ថំហើយនឹងថប់មួយចំនួនគឺមានគំនិតនិងចរិតដូចគ្នាយល់អត់បែបហ្នឹង យើងនិយាយទៅសំខាន់ផុតគឺលើយើងយល់អត់ពេលថាយើងទៅដែរគេយ៉ាវាបែបហ្នឹងបើសិនជាគេប្រមូល date គេចង់ធ្វើអីយើងធ្វើនឹងតាមគេតែត្រូវមាន limit បែបហ្នឹង អូខេយើងគិតថារឿងហ្នឹងគួរតែបន្តកើតឡើងទៀតអត់យើងគិតថារឿងហ្នឹងគួរតែចាប់ទុកថាវាជារឿងធម្មតាអត់ឬក៏យើងគួរតែមានអីនិយាយពីរឿងហ្នឹងខ្លះដែរ បើសម្រាប់ខ្ញុំសម្រាប់គូស្នេហ៍ BL វិញអានេះសម្រាប់តែខ្ញុំម្នាក់ឯងតែអ្នកទាំងអស់គ្នាខ្ញុំអត់ដឹងថាគិតមកយ៉ាងមិនតែសម្រាប់ខ្ញុំចង់ឲ្យផ្លាស់ប្ដូរបើសិនជាមើលទៅម្នាក់ហ្នឹងអត់ស្រួលទេកុំចេញ date អីអានេះខ្ញុំផ្ដាំទៅពុកម៉ែខ្ញុំជាពិសេសហើយមួយទៀតបើសិនជាផ្ដាំទៅថប់ហ្មងបើសិនជាអត់ច្បាស់លាស់មួយគេកុំរបៀបចង់ one night stand មួយគេហើយយករបស់គេបោះចោលប្រយ័ត្នរបៀបប្រយ័ត្នចម្លងមេរោគតាមគ្នាខ្ញុំអស់ហើយងាកប៉ុណ្្នឹងឯងចាស់ហើយវិញ កែតែ ចើថាចេះយើងគិតថារឿងហ្នឹងគួរតែនៅបន្តកើតឡើងអត់របៀបអាការដែលខុសគ្នាណាអាការដែលអត់ឲ្យតម្លៃស្មើគ្នាហ្នឹងយើងគិតថាគួរតែកើតឡើងជារឿងធម្មតាអត់គាត់ថាចាប់ទុកវារឿងធម្មតា អត់ទេចាស់ថាស្នេហាយល់អត់ពេលយើងទៅ date យើងគុំគិតថាមនុស្សស្រីមនុស្សប្រុសអីក៏បែងចែកចឹងបានអត់ធ្វើធម្មតាយើងទៅ date លក្ខណៈស្នេហាយល់អត់ស្នេហាយើងតែមនុស្សយើងស្រឡាញ់ស្នេហាបាច់ចឹងយើងបាច់គិតថាមនុស្សប្រុសត្រូវធ្វើអញ្ចេះមនុស្សស្រីយើងត្រូវ treat គាត់អញ្ចេះមនុស្សប្រុសត្រូវ treat គាត់អញ្ចេះបាច់ទេ ហ្នឹងហើយខ្ញុំចង់បានបែបហ្នឹងខ្ញុំចង់បានអារបៀបឲ្យស្មើសិទ្ធិគ្នាព្រោះអី gender ស្មើគ្នាត្រូវអត់ ស្នេហាយើងមិនមែនត្រូវប្រកាន់ភេទតែបើប្រកាន់ភេទយើងចាំបាច់ទៅ date អញ្ចឹងទៅ មែនហ្នឹង ហត់ម៉ែ អញ្ចឹងសរុបសេចក្តីមកមិនមែនខុសតែមកពីគេក៏មកពីយើងដែរហើយមួយទៀតខ្ញុំគិតថាអីដែលសំខាន់មុននឹងយើងចេញក្រៅមួយគ្នាគួរតែនិយាយគ្នាច្បាស់ថាតើយើងតាក់ទងគ្នាហ្នឹងក្នុងតំណងអីគេបើសិនជាយើងនិយាយគ្នាហើយច្បាស់ហើយថាយើងតាក់ទងគ្នាគ្រាន់យើងចង់មើលចិត្តគ្នាយើងអត់បានគិតអីច្រើនដូចគេយើងចង់មើលចិត្តគ្នាហើយម្នាក់ហ្នឹងនិយាយមកដូចមើលចិត្តយើងដែរប៉ុន្តែពេលចេញក្រៅវាផ្សេងអាហ្នឹងយើងគិតទៀតតែបើថាយើងនិយាយគ្នាអត់ច្បាស់លាស់ទេហើយចេញទៅក្រៅគេធ្វើអញ្ចឹងដាក់យើងបាក់ក្នុងការបន្ទោសគេថាគេចេះដែរយល់អត់តែខ្ញុំគិតថាខ្ញុំសង្ឃឹមថាវីដេអូហ្នឹងពេលចេញទៅអ្នកដែលបានមើលអីចឹងយើងមិនចាច់ដូចយើងថាយើងមិនបន្ទោសទៅខាងណាតែសង្ឃឹមថាការឲ្យតម្លៃទៅលើដៃគូរបស់យើងហ្នឹងគឺសំខាន់មែនតើមិនថាយើងជួបគ្នាដំបូងនិយាយគ្នានៅក្នុង chat ឬក៏ជួបគ្នានៅក្រៅទេតែការឲ្យតម្លៃគ្នាហ្នឹងគឺសំខាន់អញ្ចឹងខ្ញុំគិតថាគាត់ជាទោះបីគាត់ជា top ជាបើ top គាត់ជាប្រុសឬជាស្រី transgender អីក៏ដោយខ្ញុំគិតថាគាត់សិតតែចង់បានតម្លៃរបស់ពួកគាត់យើងសិតមានតម្លៃរៀងខ្លួនត្រូវអញ្ចឹងចេញមកក្រៅមិនថាឲ្យតម្លៃតតែជាមនុស្សស្រីទេតតែគាត់ជាមនុស្សស្រីមិនត្រូវឲ្យតម្លៃទេប៉ុន្តែយើងឲ្យតម្លៃគាត់ក្នុងនាមគាត់ជាមនុស្សម្នាក់យល់អត់ក្នុងនាមគាត់ជាដៃគូរបស់យើងចាតកតគ្នាយើងត្រូវឲ្យតម្លៃគ្នាយើងខាងយើងក៏ឲ្យតម្លៃគាត់ក៏ត្រូវឲ្យតម្លៃយើងដូចគ្នាយ៉ាfor me មានតែប៉ុណ្្នឹងទេអត់មានអីត្រូវនិយាយទេគ្រាន់គាត់ថារឿងហ្នឹងពេលស្ដាប់ទៅវាអារម្មណ៍ថាវាយហេតុអីបានត្រូវម្នាក់មនុស្សដែលមនុស្សស្រីផ្សេងដែលមនុស្សប្រុសផ្សេងអញ្ចឹងខ្ញុំថាវាអត់គួរអញ្ចឹងទេយល់អត់គេថាយើងគួរតែចេះឲ្យតម្លៃគ្នាអញ្ចឹងពួកយើងសូមបញ្ចប់វីដេអូតែប៉ុណ្្នឹងបើសិនជាមានរឿងអីដែលចង់ឲ្យពួកយើងថតទៀតអាច comment នៅវីដេអូខាងក្រោមបានហើយចង់ឲ្យពួកយើងធ្វើបែប content បែបមិនទៀតអាច comment បានទាំងអស់គ្នាមួយទៀត
anh chạy gần trong chất nó trong năng bàn của ấy của nhóm ai đạp gần trong chất nặng ở cái bàn này chẳng á dạ vậy đó dương đi cái dây lần vô hưởng nét đó cái này là đáp hưởng nét ở cái bên này ở cái thay ở đơn vậy hưởng nó nè tê club chụp đai p là first date cái thơ mình phải đại dương chẳng á đơn giờ đơn như vậy nè ảnh thì của nhau mẹ face man hay của nhóm nâng chia dương tại xa ca sẵn ngặt ngọt miền bạch ly bom miền đèn ở cái này mà đó này dưới bàn nè hai bờ sân mình chất bàn hai bờ sân bên này ở cái này miền khẩm sập a để việc ha ôi nhưng miền hưởng địa nhưng ở đây khơi nhân vậy hưởng năng thì môn mèo ơi trong hỏi phụ dương lực hưởng năng vô man giấy khẩm bền đi kia đang dậy vào tay dậy đầu tiên đấy cầm đập xây cái đi ở miền tranh mèo khẩm ấn chê đây hay người mẹ lúc chào tao nhưng mà khai cái chê bàn tay nhưng mà trang rồi video thơ mon vậy là chê cái ấy rồi có mình ta nghe bye con